សេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីការបែងចែកអាសនៈបកប្រឆាំងបានផ្ញើទៅដល់ដៃគណៈកម្មាធិការជំនាញរដ្ឋសភាហើយមន្ត្រីអង្គការសហប្រជាជាតិប្រមានថាប្រជាធិបតេយ្យនៅកម្ពុជាកំពុងរងការគំរាមកំហែងស្ថានទូតអូស្ត្រាលីចាត់ទុកគម្រោងរំលាយគណៈបកសង្គ្រោះជាតិថាជាជំហានថយក្រោយក្នុងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅក្នុងការផ្សាយនារីត្រីនេះដែរយើងនឹងមានបទសម្ភាសជាមួយនឹងតារាចម្រៀងល្បីឈ្មោះលោកដួងវីរៈសិទ្ធជុំវិញការជួយលើកតម្កើងសិល្បៈវប្បធម៌ខ្មែររួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃប្រហ័សទី12ខែតុលាឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនចិត្តបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទខ្ញុំបាទសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទសេចក្តីស្នើវិសោធនកម្មច្បាប់ដើម្បីដកហូតអាសនៈបកប្រឆាំងនៅពេលរំលាយចោលយកទៅចែកគណៈបកផ្សេងផ្សេងទៀតនោះមិនទាន់ដល់សភាពេញអង្គនៅឡើយទេបើទោះបីជារដ្ឋសភាបើកកិច្ចប្រជុំអនុម័តលើច្បាប់មួយចំនួននៅព្រឹកថ្ងៃទី2ខែតុលានេះក្តីអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងឲ្យសារព័ត៌មានក្នុងស្រុកដឹងថាសេចក្តីស្នើវិសោធនកម្មច្បាប់ចំនួន4នេះទើបបញ្ជូនទៅដល់ដៃគណៈកម្មាធិការជំនាញរដ្ឋសភាក្រោយគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានត្រួតពិនិត្យលោកលេងពេញឡុងត្រូវសារព័ត៌មានស្រង់សម្ដីថាគណៈកម្មាធិការនីតិកម្មនិងយុតិធម៌ដើម្បីពិនិត្យនិងស្រាវជ្រាវគឺជាអ្នកទទួលបន្ទុកដើម្បីត្រួតពិនិត្យមុននឹងត្រូវបញ្ជូនទៅអង្គសភាដើម្បីអនុម័តអ្នកនាំពាក្យរដ្ឋសភារូបនេះមិនទាន់បញ្ជាក់ថាសេចក្តីស្នើវិសោធនកម្មច្បាប់ទាំងនោះនឹងត្រូវសភាប្រជុំអនុម័តនៅពេលណានៅឡើយទេបាទតកតងនឹងស្ថានភាពនៅប្រទេសកម្ពុជាស្ថានទូតអូស្ត្រាលីដែលជាតំណាងឲ្យប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបង្ហាញការព្រួយបារម្ភជាខ្លាំងចំពោះការប៉ុនប៉ងរបស់គណៈបកកាន់អំណាចក្នុងការរំលាយគណៈបកសង្គ្រោះជាតិចោលសេចក្តីថ្លែងការណ៍លើកដំបូងរបស់ស្ថានទូតអូស្ត្រាលីកាលពីថ្ងៃពុធទី11ខែតុលាម្សិលមិញថាការបំបត្តិបកប្រឆាំងអាចនាំឲ្យប៉ះទង្គិចធ្ងន់ធ្ងរដល់ដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប្រកបដោយដំណាភិបនៅឆ្នាំ2018ខាងមុខស្ថានទូតអូស្ត្រាលីក៏បានស្នើឲ្យមានដំណើរការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018ខាងមុខរៀបចំឡើងឲ្យមានគុណភាពដោយការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017កន្លងទៅបាទជាងនេះទៅទៀតស្ថានទូតអូស្ត្រាលីក៏ជំរុញរដ្ឋាភិបាលលោកហ៊ុនសែនផ្តល់បរិយាកាសល្អនិងប្រកបដោយសុវត្ថិភាពជូនប្រជាពលរដ្ឋដើម្បីអនុវត្តបាននូវសេរីភាពក្នុងការបញ្ចេញមតិនឹងការប្រមូលផ្ដុំព្រមទាំងបើកឲ្យមានដំណើរការឡើងវិញនៅបណ្ដាញសារព័ត៌មានឲ្យរស់រវើកសង្គមស៊ីវិលដែលសកម្មនិងគណៈបកប្រឆាំងដែលអាចជឿជាក់បានដោយសារក្រុមទាំងនេះគឺជាធាតុផ្សំនៃសង្គមប្រជាធិបតេយ្យមិនអាចខ្វះបានចំណែកអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith ក៏បានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី12ខែតុលានេះពីទីក្រុង Geneva ប្រទេសស្វីសដែរថាសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅកម្ពុជាកំពុងរងការរំលោភបំពានយ៉ាងគំហុកដែលកំពុងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ដំណើរការបោះឆ្នោតជាតិខាងមុខនិងប៉ះពាល់ដល់អនាគតនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា
អ្នកស្រីរូណាស្មីតបន្តថាមន្ត្រីគណៈបកកណ្ដាលអំណាចកំពុងយកលេសដោយប្រើប្រាស់យន្តការច្បាប់និងប្រព័ន្ធតុលាការដែលមជ្ឈដ្ឋានទូតយល់ថាស្ថិតនៅក្រោមការបង្គាប់បញ្ជាពីរដ្ឋាភិបាលលោកហ៊ុនសែនដើម្បីពន្លឿនការរំលាយគណៈបកប្រឆាំងចេញពីឆាកនយោបាយអ្នកស្រីរូណាស្មីតសម្ដែងការព្រួយបារម្ភជាខ្លាំងដោយសាររដ្ឋាភិបាលកម្ពុជាកំពុងយកនីតិរដ្ឋមកធ្វើជាលាប់ឡែដើម្បីជាលេសបាត់បិទបាំងនិងក្លែងបន្លំការបង្ក្រាបនេះអ្នកស្រីសង្កត់ធ្ងន់ថាពាក្យនីតិរដ្ឋគឺមិនមែនត្រឹមតែយកច្បាប់មកអនុវត្តតែប៉ុណ្ណោះនោះទេក៏ប៉ុន្តែត្រូវគោរពសិទ្ធិមនុស្សនិងបង្ហាញឲ្យឃើញពីគោលការណ៍នៃភាពត្រឹមត្រូវយុត្តិធម៌និងការចូលរួមពីសាធារណជនទូទៅផងដែរបើមិនដូច្នេះទេអ្នកស្រីមានប្រសាសន៍ថាវាលែងជានីតិរដ្ឋហើយវាទៅជារដ្ឋដែលគ្រប់គ្រងដោយអំណាចទៅវិញបាទលោកនាងជាទីមេត្រីនៅក្នុងការផ្សាយនេះពេលបន្តិចទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយនឹងតារាដែលកំពុងតែមានប្រជាប្រិយភាពមួយដួងគឺដួងវីរៈសិទ្ធវីរៈសិទ្ធដែលពេលនេះកំពុងតែស្ថិតនៅសហរដ្ឋអាមេរិកដើម្បីជួយលើកដំកើងសិល្បៈវប្បធម៌ខ្មែរនិងមានបេសកកម្មជួយជ្រោមជ្រែងអង្គការមនុស្សធម៌មួយឈ្មោះអង្គការ I Care និងរៀបរាប់ពីការខិតខំប្រឹងប្រែងរបស់លោកដែលបានក្លាយទៅជាតារាកំពុងរះត្រចះត្រចង់នៃក្រុមហ៊ុនហុងមាសដ៏ល្បីឈ្មោះវីរៈសិទ្ធក៏នឹងច្រៀងផ្ទាល់ជូនលោកអ្នកនាងនៅបទចម្រៀងថ្មីស្រឡាងពីរបទដែលលោកទើបនឹងនិពន្ធរួចផងបាទសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនានៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីការពារសិទ្ធិមនុស្សអាត6ចំនួន4រូបរួមមានលោកជីសុកសានលោកណៃវងដាលោកនីសុខានិងអ្នកស្រីលឹមមនីរួមទាំងអគ្គលេខាធិការរងអង្គកោជោបលោកនីចរិយាទើបបានទទួលពានរង្វាន់ Martin Arnold ពីអង្គការអន្តរជាតិធំធំចំនួន10នៅទីក្រុងជឺណែវនៃប្រទេសស្វីសកាលពីថ្ងៃទី10ខែតុលាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយមន្ត្រីការពារសិទ្ធិមនុស្សអាត6ទាំង4រូបរួមទាំងលោកនីចរិយាផងមិនបានទៅទទួលពានរង្វាន់នេះដោយផ្ទាល់ដៃទេហើយកូនកូនរបស់គាត់បានទៅទទួលជំនួសវិញដោយសារតែពួកគាត់ត្រូវបានតុលាការហាមឃាត់មិនឲ្យចាកចេញពីប្រទេសកម្ពុជានៅឡើយពានរង្វាន់នេះត្រូវបានប្រគល់ជូនអ្នកការពារសិទ្ធិមនុស្សមកពីប្រទេសតំណាង3ប្រទេសដែលជ្រើសរើសគឺរួមមានប្រទេសកម្ពុជាអែលសាល់វ៉ាដ័រនិងប្រទេសអេស៊ីបដែលគេចាត់ទុកថាប្រទេសទាំងនេះជាប្រទេសរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយពួកគាត់បានធ្វើការបដិសេធនិងភៀសក្លាហានដើម្បីការពារនិងលើកស្ទួយវិស័យសិទ្ធិមនុស្សទោះបីជាប្រឈមនឹងការចាប់ខ្លួនដាក់ពន្ធនាគារក្តីលោកនីសុខានិងលោកជីសុកសានសម្ដែងក្តីរំភើបដូចគ្នាចំពោះការដែលបានទទួលពានរង្វាន់នេះដែលបញ្ជាក់ថាការងាររបស់ពតកន្លងមកត្រូវបានទទួលស្គាល់ជាអន្តរជាតិនិងជាការលើកទឹកចិត្តដល់អ្នកការពារសិទ្ធិមនុស្សលោកជីសុកសានមានប្រសាសន៍ថាលោកមានមោទនភាពលាយឡំនឹងភាពឈឺចាប់ពីព្រោះថាការងាររបស់ពួកគាត់ជាការងារមនុស្សធម៌ដើម្បីជួយពលរដ្ឋនិងសង្គមមិនខុសពីការងាររបស់កាកបាទក្រហមកម្ពុជាទេក៏ប៉ុន្តែបែរជាពួកគាត់ត្រូវបានការចោទប្រកាន់និងទទួលទោសទៅវិញលោកជីសុកសានអំពាវនាវរដ្ឋាភិបាលបញ្ឈប់ការចាប់ខ្លួនប្រជាពលរដ្ឋទាំងឡាយដែលប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការបញ្ចេញមតិនោះលោកអះអាងថាស្ថានភាពគោរពសិទ្ធិមនុស្សនៅកម្ពុជានៅមានកម្រិតនៅឡើយបាទទន្ទឹមនឹងនេះលោកនីសុខានិងលោកជីសុកសានបានទទូចទៅរដ្ឋាភិបាលឬតុលាការសូមឲ្យទម្លាក់បទចោទប្រកាន់ទាំងឡាយលើពួកលោកដែលជាសកម្មជនការពារសិទ្ធិមនុស្សនេះ
មន្ត្រីការពារសិទ្ធិមនុស្សអាត់6ទាំង4រូបនេះរួមទាំងអគ្គលេខាធិការរងគរជបលោកនីចរិយាត្រូវបានតុលាការចោទប្រកាន់ពីបទពោតសោកប៉ាន់ស័ក្តិសិទ្ធិពាក់ព័ន្ធសំណុំរឿងនាងខុមច័ន្ទដារាទីហៅស្រីមុំពានរង្វាន់ Martin Ennell សម្រាប់អ្នកការពារសិទ្ធិមនុស្សត្រូវបានបង្កើតឡើងនៅឆ្នាំ1993សម្រាប់ផ្ដល់ជូនជាលក្ខណៈអន្តរជាតិដល់អ្នកការពារសិទ្ធិមនុស្សទាំងឡាយនៅទូទាំងពិភពលោកដែលហ៊ានធ្វើការប្រយុទ្ធប្រឆាំងនឹងការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនដោយភាពក្លាហាននិងត្រូវបានការពារជាសាធារណៈពានរង្វាន់នេះគេផ្ដល់ជូនអ្នកការពារសិទ្ធិមនុស្សដែលមានសេចក្តីក្លាហានជារៀងរាល់ឆ្នាំនៅទីក្រុងជេណែវប្រទេសស្វីសដែលត្រូវបានជ្រើសរើសដោយអង្គការការពារសិទ្ធិមនុស្សចំនួន10រួមមានអង្គការ Amnesty International អង្គការ Human Rights Watch អង្គការ Frontline និងអង្គការមួយចំនួនធំទៀតបាទលោកអ្នកនាងជាទីមេត្រីដំគុំបង្កក់អ្នកស្រីប៊ូសុភាដែលតែងតែសកម្មក្នុងការដឹកនាំសកសហគមន៍បឹងកក់ទៅតវ៉ានៅមុខការិយាល័យធនាគារពិភពលោកនៅរាជធានីភ្នំពេញនោះឥឡូវនេះអ្នកស្រីបានមករាយការណ៍ជូនធនាគារពិភពលោក World Bank ដោយផ្ទាល់នៅរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកហើយកាលពីម្សិលមិញនេះអ្នកស្រីបានរៀបរាប់អំពីបញ្ហាប្រឈមនានារបស់សហគមន៍រងគ្រោះដីធ្លីនៅកម្ពុជាការចាប់ឃុំខ្លួនអ្នកស្រីទេវនីនិងភាពប្រឈមរបស់អង្គការមិនមែនរដ្ឋាភិបាលធ្វើការតាក់ទងនឹងបញ្ហាដីធ្លីដែលអ្នកខ្លះបានភៀសខ្លួនទៅនៅក្រៅប្រទេសកិច្ចពិការចាប់ចងរបស់រដ្ឋាភិបាលអ្នកស្រីប៊ូសុភាបញ្ជាក់ថាធនាគារពិភពលោកចង់ដឹងអំពីបញ្ហាប្រឈមទាំងនោះមុននឹងធនាគារពិភពលោកផ្តល់ប្រាក់កម្ចីនិងជំនួយដល់រដ្ឋាភិបាលកម្ពុជាជាថ្មីទៀតអ្នកស្រីបន្ថែមថាការមកចូលរួមក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ធនាគារពិភពលោកនេះមានតំណាងមកពីប្រទេសផ្សេងផ្សេងមួយចំនួនទៀតក៏ប៉ុន្តែតំណាងសហគមន៍ចំនួនដីធ្លីមានតែអ្នកស្រីម្នាក់ឯងគត់ដែលចូលមករួមក្នុងកិច្ចប្រជុំនេះអ្នកស្រីប៊ូសុភាបានប្រាប់ទៅធនាគារពិភពលោកឲ្យអន្តរាគមន៍ទៅរដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់ធ្វើការអភិវឌ្ឍនៅកន្លែងណាធ្វើឲ្យពលរដ្ឋរងទឹកភ្នែកនិងដេកគុកបន្តទៀតជាពិសេសអ្នកស្រីស្នើឲ្យជួយអន្តរាគមន៍ដើម្បីដោះលែងអ្នកស្រីទេវនីវិញព្រោះរដ្ឋាភិបាលបានចាប់អ្នកស្រីទេវនីដាក់គុក3លើកមកហើយប៊ូសុភាអះអាងថាធនាគារពិភពលោកសន្យាថានឹងជួយដោះស្រាយបញ្ហាទាំងអស់នេះលោកអ្នកនាងជាទីមេត្រីតើលោកអ្នកនាងបានចុះឈ្មោះបោះឆ្នោតឬនៅបាននៅទេសូមអញ្ជើញទៅចុះឈ្មោះចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ឯកសារដែលលោកអ្នកនាងអាចយកទៅចុះឈ្មោះបោះឆ្នោតបានរួមមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការចុះឈ្មោះបោះឆ្នោតសូមអរគុណបាទលោកអ្នកនាងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃបានបញ្ជូនក្រុមល្មើសជាជនជាតិចិននិងឥណ្ឌូនេស៊ីចំនួន74នាក់ត្រឡប់ទៅប្រទេសខ្លួនវិញនៅព្រឹកថ្ងៃប្រហ័សនេះ
ប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃលោកអុកហៃសៃឡាឲ្យដឹងថាក្រុមជនជាតិទាំងនោះត្រូវបានសមត្ថកិច្ចខ្មែរសហការជាមួយនគរបាលចិនបានចាប់ខ្លួនពីបទចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតកាលពីពេលថ្មីៗនេះពួកគេបានមករស់នៅក្នុងខេត្តព្រះសីហនុហើយប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតដើម្បីចម្រិតទារប្រាក់ពីប្រជាពលរដ្ឋចិនដូចគ្នានៅឯប្រទេសរបស់ខ្លួនលោកអុកហៃសេឡាបន្តថាក្រុមទុច្ចរិតនេះចែកជាពីរក្រុមគឺក្រុមមនុស្សប្រុសនិងមនុស្សស្រីដំបូងក្រុមមនុស្សស្រីប្រើប្រាស់ WeChat តាក់ទងស្នេហាជាមួយបរិសចិនដែលភាកច្រើនជាមន្ត្រីរាជការនិងគ្រូបង្រៀនដោយបានសាសងស្នេហាគ្នារហូតដល់ការសម្រាតសម្លៀកបំពាក់ថតជាវីដេអូមើលគ្នាទៅវិញទៅមកក្រោយសម្រាតសម្លៀកបំពាក់រួចក្រុមទី2ដែលជាមនុស្សប្រុសបានតាក់ទងទៅជន់រងគ្រោះដោយគម្រាមថាបើមិនព្រមផ្តល់ប្រាក់គ្រប់ចំនួនដែលពួកគេស្នើសុំនោះទេពួកគេនឹងបញ្ចេញរូបអាក្រាតកាយរបស់ជន់រងគ្រោះផ្សព្វផ្សាយតាមបណ្ដាញសង្គមលើប្រព័ន្ធអ៊ីនធឺណិតដោយឡែកកាលពីថ្ងៃទី10ខែតុលាសមត្ថកិច្ចក៏បានឃាត់ខ្លួនជនជាតិវៀតណាម16នាក់ក្នុងនោះមានស្រី7នាក់ដែលបានលួចស្នាក់នៅនឹងរកស៊ីខុសច្បាប់ដោយគ្មានលិខិតឆ្លងដែននិងឯកសារត្រឹមត្រូវនៅខណ្ឌដូនពេញជនជាតិវៀតណាមទាំងនោះត្រូវបានបញ្ជូនទៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីបន្តនីតិវិធីចាប់ពីខែមករាដល់ខែកក្កដាឆ្នាំ2017នេះអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានបណ្ដេញជនបរទេសដែលចូលមកធ្វើការនិងរស់នៅដោយខុសច្បាប់នៅក្នុងប្រទេសកម្ពុជាសរុបទាំងអស់មានជាង 1,000 នាក់ដែលមាន35សញ្ជាតិក្នុងនោះភាគច្រើនគឺជាជនជាតិវៀតណាមបាទឥឡូវនេះដល់ពេលវេលាដែលយើងធ្វើការសម្ភាសផ្ទាល់ហើយបាទដូចខ្ញុំបានជម្រាបពីខាងដើមនារីត្រីនេះយើងមានតារាមួយឌួងគឺឌួងវិរៈសិទ្ធបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់យើងតែម្ដងបាទជម្រាបសួរគួយបាទជម្រាបសួរលោកពូបាទហើយយើងមានភ្ញៀវមួយរូបទៀតគឺលោកសេកកសលលោកសេកកសលក៏ជាវាគ្មិនមួយរូបនៅក្នុងការផ្សាយរបស់យើងដែរគឺបាទខ្ញុំបាទសូមជម្រាបសួរបាទនារីត្រីនេះក្រៅតែពីសម្ភាសវិរៈសិទ្ធដើម្បីចង់ដឹងអំពីសកម្មភាពអំពីជីវិតតស៊ូដើម្បីឲ្យខ្លាយជាតារាមួយឌួងនេះហើយនឹងសកម្មភាពដែលចូលមកជួយរៃអង្គាសជួយថែរក្សាវប្បធម៌ខ្មែរលើកដំកើងវប្បធម៌ខ្មែរនៅសហរដ្ឋអាមេរិកនេះខ្ញុំបាទក៏មានកិត្តិយសសម្ភាសលោកសេកកសលដែរលោកសេកកសលជាមនុស្សម្នាក់នៅឯប្រទេសកម្ពុជានៅឯសហរដ្ឋអាមេរិកនេះដែលបានជួយលើកស្ទួយវប្បធម៌ខ្មែរនឹងសម្បើមណាស់ហើយថ្មីលោកនឹងក៏ជាមនុស្សដែលផ្ដួចផ្ដើមឲ្យមានបង្កើតសារមន្ទីរខ្មែរជាលើកដំបូងនៅសហរដ្ឋអាមេរិកនេះនៅរដ្ឋមីនេសូតាហើយសារមន្ទីរនោះគេដាក់ឈ្មោះថាសារមន្ទីរមរតកជាតិខ្មែរបាទលោកកសលតើវាសំខាន់បែបណាទៅក្នុងការដែលធ្វើឲ្យមានសារមន្ទីរខ្មែរនៅឯក្រៅប្រទេសជាពិសេសសារមន្ទីរខ្មែរនៅឯសហរដ្ឋអាមេរិកនេះជាពិសេសលោកដាក់ឈ្មោះថាសារមន្ទីរមរតកជាតិខ្មែរមានមរតកជាតិខ្មែរអីខ្លះដាក់ឲ្យគេបង្ហាញមើលនៅឯសារមន្ទីរនោះបាទសូមអរគុណលោកច័ន្ទបុតយើងមានឯកសារដែលថាយើងបានបាត់បង់ពីសម័យកុម្មុយនីសឆ្នាំ60 70 80យើងមានរូបចម្លាក់យើងមានរូបចម្លាក់ហ្នឹងច្បាប់ដើមទេឬមួយក៏ចម្លងដើមខ្លះដើមខ្លះចម្លងខ្លះយើងមានកំដូយើងមានឯកសារពិសេសពិសេសពីបងប្អូនខ្មែរយើងដែលថាសម្ដែងការតស៊ូរបស់គាត់ពីសម័យកុម្មុយនីសមកដល់សព្វថ្ងៃហ្នឹង
ហើយយើងកំពុងព្យាយាមដំកល់ឯកសារតាក់ទងលើអ្នកដែលថាមានទេពសោពិសេសពិសេសដូចជាប្អូនវរៈសិទ្ធដូចជាពិសេសបងប្អូនខ្មែរយើងដែលថាមានកម្មសិទ្ធិបញ្ញាបាទតាក់ទងលើការបត់ចម្រៀងការនិពន្ធឯកសារដែលថាយើងបានបាត់បង់ជួកាលទៅ100ឆ្នាំហើយ50ឆ្នាំហើយ30 40ឆ្នាំហើយយើងចង់ស្ដារឯកសារហ្នឹងមកវិញដើម្បីឲ្យប្រវត្តិសាស្ត្រយើងវាពេញវិញពីព្រោះឥឡូវហ្នឹងយើងដូចជាដូច DVD យើងវាដាច់បាទចឹងយើងចង់ភ្ជាប់ព័ត៌មានប្រវត្តិសាស្ត្រយើងដើម្បីឲ្យបងប្អូនជំនាន់ក្រោយឲ្យគាត់មានសាច់រឿងឲ្យពេញលេញបាទមានអ្នកស្រាវជ្រាវរបស់សហរដ្ឋអាមេរិកម្នាក់គេដើរស្រាវជ្រាវនៅប្រទេសឥណ្ឌាដើរស្រាវជ្រាវចុះឡើងអំពីប្រភពនៃលេខ0ទីបំផុតលោកក៏បានទៅស្រាវជ្រាវឃើញថាលេខ0នេះគឺប្រទេសកម្ពុជាយើងហ្នឹងគឺថាបានមានឆ្លាក់នៅអីផ្ទាំងសិលាចារឹកគេដាក់ឈ្មោះជាភាសាអង់គ្លេសថាផ្ទាំងសិលាចារឹក K127 ផងតើសារមន្ត្រីលោកនឹងមានបាននិយាយអំពីរឿងបានបំផុសឲ្យឃើញថាប្រទេសកម្ពុជាយើងហ្នឹងដូនតាយើងបុព្វបុរសយើងហ្នឹងគឺជាអ្នកដែលបានមុនគេក្នុងការស្រាវជ្រាវរកលេខ0ហ្នឹងទេហើយតើលេខ0ហ្នឹងមានសារៈសំខាន់បែបណាដែរសម្រាប់ការជឿនលឿនក្នុងផ្នែកបច្ចេកវិទ្យានៅលើពិភពលោកនេះបាទបាទយើងកំពុងព្យាយាមហើយនៅសារមន្ត្រីយើងកំពុងទៅពពាវនីយឲ្យបងប្អូនខ្មែរយើងឲ្យទទួលស្គាល់ថាយើងមានថ្មីដៃជាកម្មសិទ្ធិបញ្ញាមួយដែលថាដំកល់ឲ្យបងប្អូនខ្មែរយើងជួយពិភពលោកឲ្យដឹងថាខ្មែរយើងចេញពីប្រភពបើយើងនិយាយអំពីបញ្ញាប្រចាំប្រទេសជាតិវិញបញ្ញារបស់ខ្មែរយើងនឹងជាកំពូលឲ្យរូបរូបចម្លាក់ដែលថាយើងដែលថាជនជាតិបារាំងបានរកឃើញប្រហែលជាជិត100ឆ្នាំមុនហ្នឹងបានបាត់បង់បាទប្រហែលជា30 40ឆ្នាំបាត់ហើយរកឃើញទៀតបាត់ទៅទៀតហើយយើងមានសម័យសក្តិរបស់យើងដល់តែប្រហែលជា4ឆ្នាំមុនហ្នឹងមានលោកម្នាក់ទៀតឈ្មោះអាមៀអាសែលក៏រកបានរូបចម្លាក់ហ្នឹងគេហៅថាលេខ K127 បាទដូចជាក127រូបចម្លាក់នេះគឺវាបង្ហាញថាប្រទេសកម្ពុជាយើងគឺជាប្រទេសដែលថាបានប្រើលេខ0មុនគេបាទហើយដូចយើងបងប្អូនយើងទាំងអស់គ្នាដឹងសាប់ហើយបើអត់មានលេខ0អត់មានវិទ្យាសាស្ត្រអត់មានឡានជិះអត់មានអគ្គិសនីអត់មានម៉ាស៊ីនគិតលេខអត់មានកុំព្យូទ័រប្រើអត់មាន Facebook អត់មាននិយាយមែនទៅលេខ0ហ្នឹងគឺជាគេហៅថាកម្មសិទ្ធិបញ្ញាខ្ពស់មែនទែនថាបងប្អូនខ្មែរយើងភាគច្រើនយើងមិនបានទទួលព័ត៌មានពីសម័យមុនប៉ុន្តែពេលនេះគឺជាពេលដែលថាយើងលើកតម្កើងបញ្ញារបស់ខ្មែរយើងប្រទេសឥណ្ឌាក៏បើសិនជាខ្មែរយើងមិនលើកតម្កើងគ្នាឯងពូជសាសន៍ខ្មែរយើងស្នាដៃខ្មែរយើងជាប្រទេសឥណ្ឌាប្រទេសឥណ្ឌូនេស៊ីប្រទេសដទៃទៀតគេនឹងថារបស់គេមុនយើងបាទក៏អញ្ចឹងបើអ្វីគេថាបើប្រវត្តិសាស្ត្រយើងមិនទទួលស្គាល់ខ្លួនឯងអញ្ចឹងគេនឹងតែសេប្រវត្តិសាស្ត្រយើងបាទបាទប៉ុន្តែបើសិនជាយើងទទួលស្គាល់ហើយភ័ស្តុតាងយើងមានច្បាស់លាស់ហើយអញ្ចឹងប្រវត្តិសាស្ត្រហ្នឹងក៏ពួកប្រទេសឥណ្ឌាក៏គេទទួលស្គាល់ដែរថាពីមុនគេស្មានថាប្រទេសឥណ្ឌាគឺជាប្រទេសដំបូងហើយប្រើលេខ0បាទដល់តែឥឡូវគេថាប្រទេសកម្ពុជាយើងគឺជាគេទទួលស្គាល់ថាប្រទេសកម្ពុជាយើងគឺជាប្រទេសលើកដំបូងថាបានប្រើលេខ0ហ្នឹងបាទតាមខ្ញុំអានរបស់លោកអាមៀនឹងទៅគាត់ថាគាត់បានទៅរកឃើញលេខ0ហ្នឹងនៅប្រទេសឥណ្ឌាហើយដំបូងឡើយគាត់គិតថាអានោះគឺជាប្រភពដើមនៃលេខ0ក៏ប៉ុន្តែនៅពេលដែលគាត់មកឃើញផ្ទាំងក127នេះ K127 ដែលមានចំណាស់ចាស់ជាងអ្វីដែលគាត់រកឃើញនៅប្រទេសឥណ្ឌានឹងទៅក៏គាត់ចាក់ចេញផ្សាយពេញពិភពលោកទៅដូច្នេះជាមូលដ្ឋានភាពរបស់យ
ើងណាយើងគួរតែរំលឹកសាច់រឿងនឹងឡើងមកអូខេឥឡូវតាក់ទងមករឿងការដែលខ្ញុំអាសាឃើញណាដែលលោកកសលបន្តិចតិចអញ្ជើញអ្នកដែលល្បីឈ្មោះនៅប្រទេសកម្ពុជាយកមកសម្ដែងឯនៅសហរដ្ឋអាមេរិកនេះហើយលើកនេះទៀតគឺឌួងវីរៈសិទ្ធនេះទៀតតើហេតុអីបានសម្រាប់ចិត្តយកឌួងវីរៈសិទ្ធលើកនេះប្អូនវីរៈសិទ្ធគាត់ចូលក្នុងសាច់រឿងរបស់សារបន្ទីរបស់យើងយើងកំពុងចង់ស្ដារកិត្តិយសខ្មែរយើងប្អូនប្អូនថាមានកម្មសិទ្ធិបញ្ញាមានទេពកោសលពិសេសពីព្រោះយើងដឹងហើយសម័យកុម្មុយនីសយើងនឹងគេបានសម្លាប់អ្នកចេះចេះអស់ហើយបាទសឹងទាំងអស់គេអ្វីគេថាសំខាន់ដែលថាបរិហាញថាខ្មែរយើងគឺជាប្រទេសកំពូលមួយហ្នឹងគេបើមិនបាត់បង់ទេគេលួចឯកសាររបស់យើងគេបានកំទេចចោលជួនកាលទៅគេបានទៅសេប្រវត្តិសាស្ត្រដែលថាបង្ខូចប្រទេសកម្ពុជាយើងគេទៅសេគេហៅថាទៅសេព័ត៌មានខុសអំពីប្រទេសកម្ពុជាយើងដូច្នេះដល់ពេលសម័យនេះហើយ2017គេហៅសម័យ social media សម័យព័ត៌មានទាន់ចិត្តយើងចាប់ស្ដាដូចជាថ្មីដៃស្នាដៃរបស់ខ្មែរយើងសាថ្មីដូចជាប្អូនវរៈសិទ្ធដូចជាលោកច័ន្ទបុតបានលើកមិញដូចជាលេខ0ដូចជាសិល្បៈសម្ដែងផ្សេងៗទៀតដូចជាថ្មីដៃផ្សេងទៀតយើងលើកតម្កើងសាថ្មីព្រោះវាជាឱកាសសាថ្មីព្រោះបើយើងមិនបំពេញរូបភាពនឹងទេគេនឹងបំពេញឲ្យយើងបាទតើលោកកសលនៅសហរដ្ឋអាមេរិកនេះតើចាប់ផ្ដើមស្គាល់វីរៈសិទ្ធិនេះតាមរយៈអីពីដំបូងឡើយមកតាមពិតបងប្អូនខ្មែរយើងបាន recommend គេបានចែកដំណេកគេបានផ្ញើសារថាសូមក្រម IK សូមក្រមសារមន្ទីរមរតកជាតិខ្មែរយើងហ្នឹងសិទ្ធិមកគេប្អូននេះផងគាត់ប៉ាកែបាទតាមខ្ញុំវិញខ្ញុំអត់ដែលស្គាល់ប្អូនវីរៈសិទ្ធិហើយដូចជាតារាយើងផ្សេងផ្សេងទៀតអ្នកមានទេពកោសលផ្សេងផ្សេងខ្ញុំអត់ដែលស្គាល់ទេក៏ប៉ុន្តែបងប្អូនខ្មែរយើងមានការឈឺឆ្អាលបាទគាត់សូមឲ្យយើងយកចិត្តទុកដាក់ហើយយើងក៏បានចាប់អារម្មណ៍នឹងប្អូនបាទចំពោះខ្ញុំវិញចាប់អារម្មណ៍វីរៈសិទ្ធិនៅពេលដែលខ្ញុំបានឃើញគេ share តគ្នានៅលើបណ្ដាញសង្គម Facebook ដែលគាត់ចេះផ្លុំខ្លុយហើយខ្ញុំឃើញអីក្មេងយ៉ាងនេះខ្ញុំទើបមិនដឹងថាវីរៈសិទ្ធិអាយុទៅ23ឆ្នាំទេចេះផ្លុំខ្លុយផងហើយចេះយកចម្រៀងបទពីដើមមកច្រៀងយ៉ាងពិរោះផងអ្វីដែលបទដែលខ្ញុំធ្វើឲ្យចាប់អារម្មណ៍ជាងគេចាប់អារម្មណ៍ស្គាល់វីរៈសិទ្ធិមុនគេនឹងគឺបទបងលាសិនហើយឬមួយគេហៅបទនាវាជីវិតនោះបើសិនជាក្រុមបច្ចេកទេសចាក់ផ្សាយតបាទសូមអញ្ជើញចាក់ផ្សាយបន្តិចមើលពីបាទសកម្មភាពរបស់ប្អូនវីរៈសិទ្ធិដែលបានផ្លុំខ្លុយហើយច្រៀងបទនាវាជីវិតនេះបាទសូមជួយកំរិតអើយបងចេញទៅចាំឆ្ងាយចោលពើអើយកុំព្រីដំដងទឹកភ្នែកជ្រែកក្តីវេទនាបងលាសិនហើយណាចរណៃ
ចូលអូនចាំផ្ទះរៀងសាខ្លួនប្រានកុំឲ្យលៀងបានទីមកមើលនោះបំមើលជីវិតស្រែកហៅរបងមិនយូរទេលួនឡងបងនឹងវិលមករកស្រីស្រណងស្រណងមិនអស់មិនហើយកាយធ្លោគៀងកាយរួមពីសម័យនឹកពើចែកគប់គ្មានតងហារទេក្នុងនាមលោកីព្រោះណាគឺមកឃ្លីបនឹងហើយដែលខ្ញុំជឿថាប្រហែលជាធ្វើឲ្យគេស្គាល់វីរៈសិទ្ធខ្លាំងជាងគេដែលគិតថាការដែលផ្សាយឲ្យនឹងលើ YouTube មិនតិចនឹងធ្វើឲ្យខ្លួនមានគេស្គាល់ពេញពិភពលោកដែរទេពេលដែលដាក់ដំបូងតាមការពិតទៅគឺខ្ញុំមិននឹកស្មានថាអ្វីដែលខ្ញុំធ្វើវាទទួលបានការគ្រប់គ្រងនិងភាពជោគជ័យពីដល់ប៉ុណ្ណឹងទេដោយសារតែដំបូងខ្ញុំយល់ថាខ្ញុំចង់ច្រៀងបទដែលជាស្នាដៃរបស់ដូនតារបស់យើងដូចជាកវីជំនាន់មុនបាទបានគាត់ខំតែងឡើងយ៉ាងពីរោះផងដែរហើយអញ្ចឹងធ្វើខ្ញុំចង់ឲ្យខ្លួនឯងច្រៀងដើម្បីបង្ហាញទៅដល់យុវវ័យជាពិសេសក្មេងៗប៉ុណ្ណឹងហ្នឹងឲ្យគាត់បានស្គាល់ពីស្នាដៃរបស់ពួកគាត់អញ្ចឹងមានតែខ្ញុំទេចាប់ផ្ដើមពីខ្ញុំដាក់បានបង្ហាញទៅដល់មិត្តយុវវ័យដើម្បីឲ្យពួកគាត់បានស្គាល់បទពីដើមកាន់តែច្រើនហើយក៏ចង់ឲ្យពួកគាត់បន្តការនិពន្ធបទភ្លេងថ្មីថ្មីដែរហើយក៏មិនឲ្យគាត់ភ្លេចនៅស្នាដៃរបស់កវីមរតកដើមរបស់យើងដែរដោយសារតែពួកគាត់គឺជាមេរៀនដ៏ល្អគាត់បន្សល់ទុកស្នាដៃមេរៀនដ៏ល្អសម្រាប់ឲ្យយើងបាទរៀនតាមនឹងធ្វើជាគំរូតាមបទពីដើមដែលច្រៀងដោយលោកស៊ិនស៊ីសមុទ្រនឹងហើយប្រគំភ្លេងតាំងពីសម័យដើមនឹងមិនមានខ្លុយទេហេតុអីវីរៈសិទ្ធនឹកឃើញយកមកដាក់ខ្លុយមកមើលទៅដូចជាទំនងមែនដោយសារខ្ញុំយល់ថាអត់មានអីខុសទេដោយសារតែឧបករណ៍ខ្លុយគឺជាឧបករណ៍បុរាណរបស់ខ្មែរតែម្ដងបាទអញ្ចឹងកុំអោយតែយើងដាក់កែច្នៃទៅលើឧបករណ៍មួយចំនួនដែលជាប្រទេសគេឬក៏យើងកែឲ្យខុសចង្វាក់អីច្រើនខុសពីទម្រង់បែបបត original របស់គេវាធ្វើឲ្យខុសប៉ុន្តែនេះសំឡេងខ្លុយវាធ្វើឲ្យធ្វើយ៉ាងណាឲ្យមានការផ្លាស់ប្ដូរបន្តិចបន្តួចហើយតាក់ទាញទៅដល់មនុស្សយុវវ័យហើយមានអត្តសញ្ញាណជាខ្មែរផងដែរបាទវីរៈសិទ្ធមានពុកជាអ្នកភ្លេងមែនទេបាទលោកពូបាទហើយម្ដាយជាអ្នកចម្រៀងទៀតបាទតើ
ពួកគាត់ទាំងពីរនាក់នឹងជះឥទ្ធិពលប៉ុណ្ណាដែរជាពិសេសបទមិញនេះដែលដាក់ខ្លុយបន្ថែមនេះតើពួកគាត់ឪពុកស្លាប់ហើយមិនអញ្ចឹងណាបាទតើអ្នកបណ្ដាយបានជួយផ្ដល់យោបល់អីខ្លះដែរទេក្នុងការធ្វើការជាអ្នកសិល្បៈក៏ចម្រៀងជាអ្នកភ្លេងអីជាដើមនេះគាត់មានឥទ្ធិពលបែបណាដែរសម្រាប់ខ្ញុំបាទតាំងពីតូចរហូតមកដល់ពេលនេះគឺដោយសារតែខ្ញុំកើតមកគឺខ្ញុំបានឮសំឡេងតន្ត្រីរបស់លោកពុកដែលគាត់ជាតន្ត្រីករដ៏ចំណានម្នាក់ហើយសំឡេងអ្នកម្ដាយក៏តែងតែច្រៀងបំពេហើយអ្វីដែលខ្ញុំតែងតែឃើញរាល់ថ្ងៃធ្វើឲ្យខ្ញុំមានទឹកចិត្តស្រឡាញ់ហើយនេះគឺជាហេតុផលមួយដែលបណ្ដាលឲ្យខ្ញុំបាទក្លាយទៅជាតារាចម្រៀងនិងតន្ត្រីករម្នាក់ដល់សពថ្ងៃបាទម្ដាយចាំសំដីម្ដាយបំពេសំឡេងចម្រៀងម្ដាយបំពេមានចាំអាចយកមកនិយាយបានតិចទេច្រៀងបានតិចទេបទដែលគាត់ច្រៀងបាទច្រៀងបំពេដែលថានៅចាំដល់ពេលនេះគាត់ចូលចិត្តច្រៀងបទជាច្រើនដល់អញ្ចឹងទៅមិនដឹងថាមួយណាដែលគាត់ពិសេសសម្រាប់ពីព្រោះបាក់ខ្ញុំគាត់ច្រៀងព្រោះសឹងទាំងអស់បាទបាទព្រោះជាងស្ត្រីនៅលើលោកបាទសម្រាប់ខ្ញុំបាទសម្រាប់ការយកឃើញខ្ញុំធ្លាប់ឮខ្ញុំធ្លាប់ឃើញនៅលើ YouTube គេបង្ហោះដូចជាច្រៀងជាមួយនឹងប្អូនវិរៈសិទ្ធបាទមែនទេបាទច្រៀងឆ្លើយឆ្លងអីជាមួយប្អូនវិរៈសិទ្ធគួរឲ្យចាប់អារម្មណ៍ណាវិរៈសិទ្ធធ្វើម៉េចបានចូលមកដល់ក្រុមហ៊ុនហងមាសដល់លេខ3ឈ្មោះមួយនៅប្រទេសកម្ពុជាហងមាសដូចជាមិនងាយយកតារាអីអញ្ចឹងទេភាគច្រើនតាល់តែលេខ3ឈ្មោះហើយបានឃើញចូលទៅក្នុងហងមាសសេតទីបំផុតវិរៈសិទ្ធទើបតែអាយុ23ឆ្នាំចូលហងមាសតាំងពីអាយុប្រហែលខ្ញុំចូលអាយុ20ឆ្នាំ20ឆ្នាំធ្វើម៉េចបានចូលហងមាសបានគេចាប់អារម្មណ៍បែបណាទៅលើវិរៈសិទ្ធខ្ញុំផុត contract ជាមួយនឹងផលិតកម្មមួយឈ្មោះផលិតកម្មមហាហងដែលជាផលិតកម្មដើមកំណើតរបស់ខ្ញុំផងដែរបាទហើយថ្ងៃនេះគឺខ្ញុំចង់អរគុណទៅដល់ផលិតកម្មមហាហងដែលតែងតែដែលគាត់បានផ្ដល់ឯកសារជាច្រើនតាក់ទងជាមួយនឹងចម្រៀងវីដេអូដែលធ្វើឲ្យមហាជនគាត់បានមើលស្គាល់ថាខ្ញុំជាដួងវិរៈសិទ្ធដល់អញ្ចឹងដល់ទៅពេលផុតកុងត្រាគឺជាជំរើសថ្មីរបស់ខ្ញុំមួយទៀតហើយខ្ញុំក៏មិនភ្លេចនៅអ្វីដែលគាត់បានផ្ដល់ឲ្យខ្ញុំដែរទំនុំចាស់បាទទំនុំចាស់ដែរផ្ដល់កំណើតឲ្យយើងបាទបាទហើយបន្ទាប់ពីចប់កុងត្រាហ្នឹងគឺមានផលិតកម្មជាច្រើនបានតំណងមកខ្ញុំបាទដល់ហើយខ្ញុំមានជំរើសថាខ្ញុំចង់ចូលផលិតកម្មហងមាសគឺទើបខ្ញុំសម្រេចចិត្តថាខ្ញុំចូលអាយុក្នុងអាយុ20ឆ្នាំតែម្ដងបាទវិរៈសិទ្ធពេលនេះកំពុងតែរៀនឆ្នាំទី1នៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅក្រុងភ្នំពេញផ្នែកតែងនិពន្ធបទភ្លេងនិពន្ធល្ខោនឬមួយនិពន្ធអីនិពន្ធតន្ត្រីនិពន្ធតន្ត្រីតែម្ដងហើយលឺសូថាមកនេះគឺបាននិពន្ធតន្ត្រីមួយផងអាចចែកឲ្យគ្នាយើងបានស្ដាប់បទថ្មីនឹងមួយបានទេបាទមានពីបត់ដែរប៉ុន្តែមិនដឹងថាលពូចង់ដាក់មកយើងមានពេលយើងមានពេលបាទបាទអូខេអញ្ចឹងខ្ញុំសូមលើកបត់មួយដែលខ្ញុំតែងសម្រាប់អរគុណទៅដល់បងប្អូនខ្មែរដែលគាត់តែងតែជួយ support ក៏ដូចជាគ្រប់គ្រងនិងលើកស្ទួយនិងឲ្យតម្លៃមកដល់អង្គការ I Care និងសារមន្ទីរមរតកជាតិខ្មែរយើងបាទបត់ចម្រៀងនេះគឺអត្ថន័យគឺចង់អរគុណដល់ពួកគាត់បាទបាទសូមជួយអរគុណបងមានចំណងជើងថាសំឡេងខ្មែរបាទហឺ
ំលេងខ្មែរគំត្រចេញពីបែដោយអំណនឹងកឲ្យដំឡៃជាកំឡុងទឹកចិត្តមួយដែលមិនអាចកាត់ថ្លៃដល់មរតកស្នាដៃអរិយធម៌ខ្មែរស្នាមញញឹមហើយលើកដៃសាទរខ្ញុំត្រេកអទុកទឹកភ្នែកមិនបានទឹកភ្នែកខ្ញុំហូរចង់តែរត់ទៅអោបខ្មែរគ្រប់ប្រាណយើងសំណាងដែលបានកើតជាខ្មែរខ្មែរអើយខោទាំងអស់គ្នាខ្ញុំយំគ្រប់វេលារងចាំនាងខ្មែរអើយក្រោបឈរគុំស្ទើស្ទាំងរួមគ្នាថែសិល្បៈមរតកដូនតាខោសំឡឹងមើលទៅតុងជាតិខ្មែរខ្ពង់ខ្ពស់ម្លេះទេមានរូបប្រាសាទអង្គរគឺជាសម្បត្តិស្នាដៃមរតកដ៏កម្រខ្មែរអើយក្រោកឈរបន្តការពីថែរក្សាខ្មែរអើយក្រោកឈរទាំងអស់គ្នាខ្ញុំយំគ្រប់វេលារងចាំនាងខ្មែរឈរគុំស្ទើស្ទើរួមគ្នាថែសិល្បៈមរតកដូនតាអូខ្ញុំចង់ស្រាក់ទឹកភ្នែកកំសត់ព្រោះរំភើបបាទបាទល្អមែនទែនហើយរួមគ្នាថែរក្សាសិល្បៈខ្ញុំយំរាល់ថ្ងៃនឹកសំណោះសំណោះនឹងសំណោះយំរឿងអីនឹករឿងអីហើយចង់ឲ្យជួយថែនឹងបែបណាខ្លះតាមពិតបទនេះគឺចង់ផ្ដោតអត្តន័យទៅលើរូបភាពមួយរបស់ I care របស់យើងបាទគឺមានរូបមនុស្សតែម្នាក់គត់បាទបាទគឺគាត់ទ្ររូបអង្គរវត្តបាទម្នាក់ឯងបាទអញ្ចឹងតាមពិតមិនមែនមានន័យថាបងប្អូនខ្មែរគាត់មិនបានជួយគិតទេគឺគាត់បានជួយគិតហើយប៉ុន្តែគឺជាសញ្ញាមួយចង់ឲ្យបងប្អូនខ្មែរនៅតែបន្តគាំទ្រទៅមុខទៀតពីព្រោះអីរូបមនុស្សម្នាក់បាទមនុស្សម្នាក់ដែលលើកអង្គរវត្តនឹងមានន័យថា
I care គឺខ្ញុំខ្វល់តែខ្ញុំខ្វល់ម្នាក់ឯងបាទខ្ញុំចង់ឲ្យពួកគាត់ជួយខ្វល់ទាំងអស់គ្នាជួយ take care ទាំងអស់គ្នាបាទនេះមានន័យថាខ្ញុំយំគ្រប់វេលារងចាំអ្នកបាទបាទអរគុណអឺក្មួយចេះតាំងពីឧបករណ៍សម័យមានហ្គីតាឯជាដើមហើយចេះអឺខ្លុយក្រៅតែពីខ្លុយហើយនឹងហ្គីតានឹងចេះអីទៀតដែរអឺខ្ញុំអាចលេង piano បានលេង piano បានទៀតអាយុ23ឆ្នាំចេះបានច្រើនណាស់មានន័យថាការខិតខំប្រឹងប្រែងនឹងតាំងពីយូរណាស់មកហើយតើចាប់ចេះលេងឧបករណ៍ចាប់ចេះច្រៀងនឹងពីណាមកពីអាយុប្រហែលមកអឺបើតាមម៉ាក់ប្រាប់ហើយខ្ញុំចង់ចាំបានគឺខ្ញុំអាចច្រៀងបានតាំងពីអាយុចាប់ពី7ឆ្នាំទៅគឺខ្ញុំអាចច្រៀងបានហើយខ្ញុំមានអឺណែងណងតលាក់សម្លេងអីតាំងពីអាយុ7ឆ្នាំមកម្ល៉េះហើយហើយខ្ញុំទទួលបានការណែនាំបន្ថែមពីពុកខ្ញុំហើយនឹងអ្នកម្ដាយបាទបាទបាទហើយចុះខ្លុយវិញចង់រៀនខ្លួនឯងឬមួយម្ដាយឬមួយលោកឪពុកជាអ្នកជួយណែនាំឲ្យចេះហាត់លេងភ្លេងចេះខ្លុយឧបករណ៍ខ្លុយតាំងពីទៅឪពុកខ្ញុំគាត់បានបង្រៀនខ្ញុំតែហ្គីតាហើយនិង piano ទេបាទប៉ុន្តែឧបករណ៍ខ្លុយនេះគឺជាក្តីសម័យរបស់ខ្ញុំមួយដែរដែលខ្ញុំចង់រៀនពីព្រោះអីខ្ញុំស្រឡាញ់សំឡេងរបស់ខ្លុយខ្មែរគឺមានភាពលន្លង់លលួយកំសត់ហើយពេលដែលស្ដាប់ទៅធ្វើមានអារម្មណ៍ថាសំឡេងអាចអប់រំចិត្តមនុស្សឲ្យមានភាពស្លូតត្រង់និងអត់ធ្មត់អត់ធ្មត់ផងដែរបាទនេះគឺជាសំឡេងខ្លុយដែលខ្ញុំស្រឡាញ់ហើយជាពិសេសទៀតខ្ញុំគឺជាមនុស្សដែលចូលចិត្តភាពស្ងៀមស្ងាត់មនុស្សសេចក្ដីតាបាទលងលួយបាទអញ្ចឹងធ្វើឲ្យខ្ញុំស្រឡាញ់សំឡេងខ្លុយទើបឲ្យខ្ញុំប្រឹងរៀនហើយរយៈពេលដែលខ្ញុំរៀនខ្លុយនេះគឺនិយាយតាមពិតទៅគឺមុនខ្ញុំប្រឡង I am a singer ប្រហែលជា2សប្ដាហ៍បាទបាទបាទអឺខ្ញុំគិតថានៅក្នុងកម្មវិធី I am a singer មួយទាំងមូលរបស់ទូទៅហងមាសហ្នឹងគឺអឺធម្មតា I am a singer Cambodia អញ្ចឹងមានន័យថាយើងឡើងទៅបញ្ចេញអ្វីដែលជាកម្ពុជាហ្នឹងសំឡេងបាទអញ្ចឹងយើងឡើងទៅគួរតែចេះឧបករណ៍ខ្មែរណាមួយដើម្បីឲ្យបងប្អូនខ្មែរចូលបង្ហាញទៅដល់ប្រទេសជិតខាងគាត់កំពុងតែមើលកម្មវិធីហ្នឹងថាអូនេះ I am a singer ខ្មែរមានខ្លុយមានសម្លៀកបំពាក់បុរាណមានអីអញ្ចឹងទៅក៏ខ្ញុំសម្រាប់ចិត្តថាខ្ញុំទៅរៀនរយៈពេលខ្លីប៉ុន្តែខ្ញុំអាចធ្វើបានបាទយ៉ាពេលខ្លីមែនតើបាទឥឡូវងាកមករឿងអង្គការ I Care នៅទៅវិញក្មួយមកសហរដ្ឋអាមេរិកនេះមកជួយជ្រោមជ្រែងជួយលើកកម្ពស់វប្បធម៌ខ្មែរឲ្យគេស្គាល់ផងឲ្យអ្នកគ្រប់គ្រងនៅស្រុកអាមេរិកនេះបានឃើញផងក្រៅពីនឹងក៏ជួយរឿង I Care នេះដែរតើ I Care នេះធ្វើអីខ្លះឲ្យលោកកសលកន្លងមកបាទ I Care យើងបានជួយច្រើនយើងជួយផ្តល់ឱកាសឲ្យបងប្អូនមករៀនសូត្រនៅសាកលវិទ្យាល័យអាមេរិកយើងមាន4អ្នកហើយយើងបានជួយបងប្អូនផ្តល់អាហារូបករណ៍ផងបាទបាទយើងមានបងប្អូននៅតាមជាសកម្មជននៅប្រទេសកម្ពុជាយើងមានការរងគ្រោះមានការទទួលបន្ទុកដែលថាមិនអាចទទួលបានទៀតយើងជួយគាត់បដោះគាត់ពីរងគ្រោះខ្លះខ្លះយើងបានជួយផ្ដល់យើងរាល់ឆ្នាំជិត10ឆ្នាំខែ12ថ្ងៃទី20ទៅ29ហ្នឹងយើងធ្វើកម្មវិធីហៅថាការផ្ដល់សក្តីញញឹមបាទទៅបងប្អូនរាប់រយនាក់បាទហើយយើងសំខាន់នេះគេ IQ យើងចង់លើកតម្កើងយើងចង់ធ្វើជាគំរូឲ្យបងប្អូនខ្មែរយើងចេះលើកតម្កើងខ្លួនឯងហើយក៏លើកតម្កើង
្នាឯងដែរបាទដូចប្អូនវរៈសិទ្ធិបានលើកមុនហ្នឹងអតសញ្ញាណរបស់អង្គការយើងគឺជាមនុស្សម្នាក់ចាប់ដើមនឹងខ្ញុំចាប់ដើមនឹងលោកចន្ទបុត្រចាប់ដើមនឹងប្អូនវរៈសុទ្ធយើងត្រូវតែលើកនំកើងវប្បធម៌រិទ្ធិធម៌ខ្មែរយើងកម្មសិទ្ធិបញ្ញាខ្មែររបស់យើងអ្វីគេថាយើងចង់ឲ្យថ្នាក់អន្តរជាតិឲ្យគេស្គាល់ពីយើងយើងលើកតម្កើងយើងប្រកាសគេដឹងថានឹងហើយគឺជាខ្មែរបាទក្រៅតែពីសកម្មភាពជួយលើកតម្កើងវប្បធម៌ខ្មែរនឹងខ្ញុំក៏សង្កេតឃើញថាអង្គការ iCare នឹងក៏តាក់ទងដល់ក្រមអ្នកបរិស្ថានដែរដូចជាបានជួយដល់បងប្អូនពីរនាក់នោះជុំហួតជុំហួរនឹងផងមែនទេតើអាចរៀបរាប់ពីសកម្មភាពផ្នែកបរិស្ថាននឹងបានខ្លះដែរទេប្អូនជុំហួរជុំហួតពួកគាត់គឺជាIK ច្បាស់លាស់ហើយនិយាយពីធនធានថវិកាវិញខ្វះខាតច្រើនបាទនិយាយពីធនធានមនុស្សអ្នកជួយគាត់ក៏ខ្វះខាតច្រើនក៏ប៉ុន្តែគាត់ក្រោកឡើងគាត់ឈរឡើងគាត់ការពារព្រៃឈើគាត់ការពារបរិស្ថានគាត់ជួយកាលបញ្ឈរជីវិតរបស់គាត់ដើម្បីស្រែកឲ្យគេមកជួយប្រទេសកម្ពុជាយើងផ្ដល់សម្លេងទៅបងប្អូនខ្មែរយើងនៅថាអត់មានសម្លេងបាទប្អូនជំហួរជំហួតគឺជាបើខ្ញុំអាចនិយាយបានគាត់គឺជាគេហៅថាភាសាអង់គ្លេសហៅថា agent of change បាទអញ្ចឹងគឺនៃការផ្លាស់ប្ដូរបាទបាទអញ្ចឹងនឹងហើយគឺជាតកូល IK យើងនឹងអ្នកណាគេនឹងមានការឈឺឆ្អែលហើយយើងនឹងហើយគឺជាអ្នកដឹកនាំបាទលោកចន្ទបុត្រជាអ្នកដឹកនាំប្អូនវរៈសិទ្ធអ្នកដឹកនាំហើយខ្ញុំអ្នកដឹកនាំហើយយើងដឹកនាំតាមណាយើងដឹកនាំមិនមែនយើងចង្អុលប្រាប់គេទេយើងដឹកនាំជាគំរូហើយប្អូនជំហួរជំហួតគាត់ជាអ្នកដឹកនាំបាទហើយគាត់ក្រោកឡើងគាត់ធ្វើជាគំរូឲ្យប្អូនប្អូនដទៃទៀតដូចកាដូចបងបងអ៊ំអ៊ំមីងមីងពុកម៉ាក់យើងទាំងអស់គ្នាហ្នឹងឲ្យក្រោកឈរឡើងហើយការពារខ្មែរយើងទាំងអស់គ្នាបាទតើ iCare នឹងបានលុយពីណាបាទiCare copy អង្គការសមាគមភាគច្រើនជុំវិញសហរដ្ឋអាមេរិក90%ថវិកាយើងបានទទួលគឺមកពីបងប្អូនខ្មែរយើងជុំវិញសហរដ្ឋបាទយើងធ្វើកម្មវិធីលើកតម្កើងវប្បធម៌រិទ្ធិធម៌ខ្មែរយើងដោយប្អូនវរៈសិទ្ធិក៏មកស្ម័គ្រចិត្តគាត់មកជួយឲ្យយើងរេលុយពីយើងមានកម្មវិធីសបាយសបាយកម្មវិធីតន្ត្រីកំសាន្តយើងមានកម្មវិធីលបុកកតោកម្មវិធីរបាំកងោកជួនកាលពេលយើងទៅតំណាងខ្មែរយើងមក100ប្រទេសឧទាហរណ៍ពេលយើងចូលរួមយើងមានឱកាសរកថវិកាថវិកានឹងហើយយើងយកមកជួយផ្ដល់ឱកាសឲ្យបងប្អូននៅប្រទេសកម្ពុជាយើងដូចជាអ្នករួមគោះនៅសហរដ្ឋអាមេរិកយើងដែរបាទបាទអរគុណហើយវិរៈសិទ្ធវិញតើមកសកម្មភាពមកជួយ iCare នឹងធ្វើអីខ្លះតាំងពីមកបានរយៈពេល1ខែមកហើយនេះសម្រាប់ខ្ញុំគឺអ្វីដែលខ្ញុំអាចជួយបានទៅលើ iCare គឺការដើរជ្រៀងតាម show បាទដែល show នីមួយនីមួយទៅតាមបណ្ដារដ្ឋផ្សេងផ្សេងដែលរដ្ឋវិការនៃការលក់សម្បត្តិហ្នឹងទៅជួយដល់ក្មេងៗនៅកម្ពុជាផ្ដល់ស្នាមញញឹមកុមារក្រីក្រនេះគឺជាអ្វីដែលខ្ញុំបានធ្វើជាមួយនឹងអង្គការ iCare ហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលខ្លួនឯងមានឱកាសបានចូលរួមជាសមាជិកនិងរួមចំណែកជួយទៅដល់ការងារសង្គមដែល iCare បានធ្វើមួយនេះហើយនិយាយតាមការពិតទៅពេលខ្លះខ្ញុំ15រដ្ឋជាងបាទខ្ញុំមានការ
ហត់នឿយដែរប៉ុន្តែផ្ទុយទៅវិញពេលដែលខ្ញុំពេលខ្លះនៅ airport អង្គុយមើល banner ដែលខ្ញុំស្ពាយសឹងគ្រប់រាត់ banner I care បាទខ្ញុំក្លែកមើលទៅគឺខ្ញុំមើលឃើញថាឃើញក្មេងៗដែលខ្វះខាតមើលឃើញពេលដែលឃើញ banner ហ្នឹងទៅគឺធ្វើឲ្យខ្ញុំមានកម្លាំងចិត្តវិញធ្វើខ្ញុំមានកម្លាំងចិត្តគឺខ្ញុំស្ពាយ banner ដើរទៅមុខទៀតរហូតដល់បំពេញបេសកកម្មមួយហ្នឹងរហូតដល់ចប់ហើយអ្វីដែលខ្ញុំធ្វើគឺខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនខ្មែរជាពិសេសមិត្តយុវវ័យបាទដែលគាត់យកពេលវេលាទៅចំណាយទៅលើរឿងដែលខាតពេលបាទបាទជាអ្នកខ្លះគាត់ទៅប្រព្រឹត្តអ្វីដែលខុសចឹងទៅខ្ញុំចង់ធ្វើសកម្មភាពទាំងអស់ហ្នឹងឲ្យពួកគាត់បានឃើញហើយគាត់បើគាត់មិនធ្វើអីដូចយើងគាត់ចូលរួមធ្វើអីមួយដែលចូលជួយដល់សង្គមបាទបាទបកគល់ទៅឲ្យសង្គមជាតិវិញបាទគល់ទៅឲ្យសង្គមជាតិបាទវាប្រសើរជាងយើងយកពេលវេលាទៅធ្វើអីដែលអត់ប្រយោជន៍បាទលោកកសលរយៈពេល15ថ្ងៃ15មួយខែមកនេះ15រត់កន្លងមកនេះតើឌួងវិរៈសិទ្ធបានជួយដល់សកម្មភាពអាយខែបើគិតជាចំនួនវិញបានប្រមាណដែរហើយទឹកប្រាក់តាមពិតពេលយើងធ្វើកម្មវិធីមួយមួយយើងបានទទួលចំណូលប្រហែលជា1000ទៅ2000ដុល្លារទេបាទបាទអ្វីយើងចំណេញជាងគេហ្នឹងគឺជាយើងធ្វើជាគំរូដើម្បីឲ្យអ្នកដទៃទៀតនឹងធ្វើតាមយើងដើម្បីយើងចែករំលែកកម្លាំងយើងដោយប្អូនវិរៈសិទ្ធិបានលើកមកអញ្ចឹងជួនកាលគាត់ចាំ1ម៉ោង2ម៉ោង3 4ម៉ោងនៅពលានហ្នឹងហត់ណាស់ហើយវាគេថា lonely ផងប្អូនណាបាទម្នាក់ឯងហើយម្នាក់ឯងពី band មួយអ្វីយើងចំណេញយើងថវិកាវិញយើងចំណេញប្រហែលជាក្នុងមួយបើយើងធ្វើមួយធួហ្នឹងខ្ញុំគាត់ថាបែបមិនចំណេញលើស10000ដុល្លារទេបាទប៉ុន្តែបើយើងនិយាយអំពីគុណសម្បត្តិដែលថាយើងបានចំណេញលុយ1លានដុល្លារតិចណាស់បាទបើយើងប្រៀបធៀបជាមួយអ្វីគេថាយើងចំណេញថាវិការនិយាយជាដុល្លារវិញប្រហែលជា10000ដុល្លារនឹងចង់ច្រើនពេកផងបាទបាទបាទវិរៈសិទ្ធមិញបានច្រៀងរៀបរាប់អំពីការអរគុណអំពីការជួយលើកស្ទួយវប្បធម៌ខ្មែរអីជាដើមហើយមានជពាក់ចិត្តអីកន្លែងណាជាមួយនឹងសហរដ្ឋអាមេរិកអីខ្លះមានតែងនិពន្ធបទអីទៀតដែលបង្ហាញពីមនោសញ្ចេតនារបស់វិរៈសិទ្ធនៅស្រុកនេះទេអាចច្រៀងឬមួយប្រគំតន្ត្រីឲ្យអ្នកទស្សបានស្ដាប់បានទស្សនាផងទេបន្ទាប់ពីបទចម្រៀងដែលខ្ញុំសរសេរពីការអរគុណទៅដល់ទឹកចិត្តបងប្អូនខ្មែរដែលតែងតែ support អង្គការ I care ផ្ដល់ជំនួយទៅដល់សារមន្ទីរបាទហើយចូលរួមកម្មវិធី show របស់ខ្ញុំដែលប្រមូលថវិកាហ្នឹងជួយដល់ក្មេងៗហ្នឹងគឺបន្ទាប់ពីបត់ហ្នឹងគឺហើយគឺមានបត់មួយ collab ដងស្ទឹងលូវែលបាទ collab ដងស្ទឹងលូវែលហេតុអីមិន collab ដងស្ទឹងអី DC នេះម្ដងDC ដោយសារតែទៅមកដល់ហើយនៅក្នុងបន្ទប់គួយនៅក្នុងបន្ទប់អត់ចរន្តទេណាអូខេបាទតាមពិតយើងនៅ DC នៅក៏ចង់ដឹងពី collab ដងស្ទឹង Novel Novel ដែរសោះបាទសាក់មិនតិចមើលតែមានន័យការរបស់យើងនៅ Minnesota ទេបាទប៉ុន្តែហេតុអីខ្ញុំតែងពីដងស្ទឹង Novel បាទតាមពិតបត Minnesota ក៏មានដែរប៉ុន្តែទៅវិញបានបង្ហើយបត់ឥឡូវបាត់ដងស្ទឹងលវែលហ្នឹងគឺដំបងឡើយគឺខ្ញុំគ្រាន់ណាខ្ញុំទៅដល់ក្នុងភ្លាមមានបង sponsor គាត់ជួយខ្ញុំទៅហើយខ្ញុំធ្លាប់ទៅលើចម្រៀងដងស្ទឹងលវែលដែលគេច្រៀងអញ្ចឹងណាបាទដល់តែពេលទៅដល់ទៅខ្ញុំឃើញទេសភាពស្អាតហើយខ្ញុំឃើញនារីម្នាក់ហ្នឹងគាត់មានសម្រស់ស្រស់ស្អាតហើយសង្ឃឹមថាខ្មែរខ្ញុំមើលទៅទម្រង់មុខគាត់ហ្នឹងមើលទៅ
អាស៊ីរបៀបរបៀបខ្មែរហ្នឹងបាទបាទហើយគាត់ដើរមើលទេសភាពគាត់ថតរូបថតអីហ្នឹងទៅហើយយើងមិនតែតំណាក់តំណងអីជាមួយគាត់ដែរគ្រាន់ថាយើងឃើញគាត់ស្អាតហ្នឹងយើងមានអារម្មណ៍ថាចង់តែងចម្រៀងអញ្ចឹងទៅពីគាត់បាទហើយគាត់ពីខ្លះគាត់ពេលហ្នឹងខ្ញុំដើរនៅម្ដុំហ្នឹងគាត់ពឹងឲ្យខ្ញុំជួយថតរូបឲ្យគាត់គាត់បាទបាទបាទគាត់ដើរថតមួយផ្កាមួយទេសភាពហ្នឹងទៅបាទក៏ខ្ញុំមានអារម្មណ៍ថាគាត់ស្អាតចឹងចង់តែងលើកពីតម្លៃនារីឥឡូវយើងស្រាក់សម័យតាមការរៀបរាប់របស់វីរៈសិទ្ធមើលតើនារីម្នាក់នៅដើរតាមតងស្ទឹងលូវែលស្អាតប៉ុណ្ណាបាទសុំជឿអូខេបងបាទនឹងគេរីស្អាតបាទតើព្រឹកព្រៃសន្ធឹងដងស្ទឹងលោវែលសំភងអ្នកស្រងគូស្នេហ៍ធម្មជាតិបំពេអោចិត្តរៀមលងបងតែងចំរៀងច្រៀងពីដួងចិត្តក្រៀមក្រំផ្ញើទៅកូលាបមួយតងឲ្យយល់បំណងដែលបងប្រាថ្នាអូនដើរគយគុណផ្កាតាមដងស្ទឹងរូបបងឈរលួចសំឡឹងសំរងប្រលឹងស្រស់លើបុប្ផាអូនសុំឲ្យបងជួយថតរូបអស់ឲ្យជីវ៉ាអូនចេះខ្មែរភាសានាំឲ្យចិនដាប្រាថ្នាលើស្រីដងស្ទឹងលោវ៉ាដែលខ្ញុំបានយល់បុព្វេបានផ្ដល់ឲ្យជួបពងងារពូជាគ្រប់ពេលនិន្ទ្រាគេងនឹកស្រមៃបើសិនរូបងពិតមានវាសនាសូមស្ទឹងជួយចាំសន្យានឹងថែបុប្ផាមិនឲ្យកំព្រាបើស្ទឹងឈប់ហូរព្រោះបដរដែលរងាជួយនាំបែងដូងកំព្រាប្រាប់ទៅពងាថាខ្ញុំលួចស្នេហ៍អូរៀបរាប់តាំងពីរដូវតាំងពីដូផ្លាស់ហើយយកទៅភ្ជាប់ទៅនឹងសារអីប៉កែមែនតើមួយប៉កែមែនតើបាទបាទប៉កែណាស់ហើយខ្ញុំសង្ឃឹមថាក្មួយនឹងមានជោគជ័យច្រើនទៀតនៅក្នុងការបេសកកម្មនៅសហរដ្ឋអាមេរិកនេះហើយត្រឡប់ទៅវិញហើយទាំងអស់គ្នាប្រកាសជានឹងសម្លឹងមើលថាដួងវីរៈសិទ្ធនឹងមានមុខឈ្មោះល្បីល្បាញនៅក្នុងឆាកវប្បធម៌
អរិយធម៌ខ្មែរនឹងទៅថ្ងៃមុខទៀតក្រៅនៅពេលដែលទៅរៀននៅវិចិត្រសិល្បៈផ្នែកតែងនិពន្ធនេះបាទតែងនិពន្ធបទភ្លេងបាទបាទតើគម្រោងទៅថ្ងៃមុខនឹងធ្វើអីទៀតដែរគ្រាន់តែជាអ្នកចម្រៀងឲ្យក្រុមហងមាសនឹងទេឬមួយក៏មានមហិច្ឆតាអីបែបណាទៀតដែរទៅថ្ងៃមុខផែនការទៅអនាគតសម្រាប់ខ្ញុំរាល់ថ្ងៃខ្ញុំមានជំនាញ3ទៅហើយបាទគឺខ្ញុំអាចច្រៀងបានហើយខ្ញុំអាចលេងភ្លេងបានហើយខ្ញុំកាន់ខ្ញុំអាចនិយាយរួមទៅគឺខ្ញុំមានស្ទីឌីយោខ្លួនខ្ញុំសម្រាប់ខ្ញុំ control មានស្ទីឌីយោខ្លួនឯងទៀតហើយខ្ញុំពួកអីជំនាញស្ទីឌីយោហ្នឹងវាខុសគ្នាពីការលេងភ្លេងហើយនិងការច្រៀងបាទជំនាញស្ទីឌីយោហ្នឹងគឺយើងត្រូវការពេលវេលារៀនច្រើនឆ្នាំដែរតំបងយើងចេះមិចចេះធ្វើ master ចេះ record សំឡេងធ្វើយ៉ាងណាឲ្យភ្លេងរបស់យើងហ្នឹងមានស្តង់ដាបាទហើយបន្ទាប់ពីខ្ញុំច្រៀងនេះគឺខ្ញុំមានគម្រោងថាខ្ញុំចង់ធ្វើ business អីតិចតួចតាក់ទងជាមួយនឹងសិល្បៈដូចគ្នាបាទនេះគឺជាបំណងរបស់ខ្ញុំហើយអ្វីដែលខ្ញុំស្រឡាញ់គឺការនិពន្ធបទភ្លេងនិងខ្ញុំព្យាយាមសរសេរបទឲ្យបានច្រើនសម្រាប់ទុកជាស្នាដៃមរតករបស់ខ្ញុំនិងដើម្បីជួយបាទទៅលើវិស័យសិល្បៈនេះផងដែរគឺប៉ុណ្្នឹងឯងបទទាំងពីរនេះគឺនិពន្ធទាំងបទភ្លេងផងនិពន្ធទាំងទំនុកច្រៀងផងបាទម្នាក់ឯងទាំងអស់ស៊ីពេលប្រមាណដែរបទដូចមិញកឡាបដងស្ទឹង Lowell នេះមិញនេះបាទបទកឡាបដងស្ទឹង Lowell នេះគឺបើតាមចាំបានគឺនៅក្រោយផ្ទះបងកសលបាទមុនពេលបាយពេលល្ងាចបាទហើយជារយៈពេល2ម៉ោងបាទ2ម៉ោងបាទដោយសារមេឡាឌីហ្នឹងគឺខ្ញុំមានមេឡាឌីស្រាប់ពេលដែលខ្ញុំមកដំបូងគឺខ្ញុំដឹងថាខ្ញុំត្រូវនិពន្ធបទមួយអញ្ចឹងខ្ញុំស្វែងរកមេឡាឌីមេឡាឌីឲ្យហើយពេលខ្លះមេឡាឌីហ្នឹងខ្ញុំចេះតែធ្វើក្នុងចិត្តណយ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 ក្នុងចិត្តបាទពេលមួយទឹកខ្ញុំចេះតែស្រែកច្រៀងទៅគឺខ្ញុំបានចាំមាត់ហើយដល់ពេលខ្ញុំចាំមាត់ខ្ញុំរីកອດទុកបាទខ្ញុំរីកອດទុកដល់តែពេលខ្ញុំចាប់ផ្ដើមសរសេរតា2ម៉ោងនេះគឺខ្ញុំសរសេរហើយបាទអញ្ចឹងជីវិតអ្នកសិល្បៈគឺអញ្ចឹងខ្ញុំការពិតមានភរិយាជាអ្នកសិល្បករដែរនិស្សិតសាលាវិចិត្រសិល្បៈដែរប៉ុន្តែពីម្ដុំកន្លះសតវត្សមុនគាត់ប្រាប់ខ្ញុំដែរថាជួនកាលបាទជួនកាលគឺមួយទឹកឯនោះទេអង្គុយរាំរកក្បាច់បើអត់ឃើញនៅក្នុងកន្ទប់ទឹកឯនោះអញ្ចឹងឯនេះជួនកាលមួយទឹកឯនោះក៏ឮសូរអារម្មណ៍ហ្នឹងនៅជាប់ជានិច្ចតែម្ដងហើយមានពេលខ្លះយើងទៅសេតាមបែបត្រឹមត្រូវតាមបទភ្លេងដែលយើងរៀនតាមត្រឹមត្រូវហើយមានពេលខ្លះយើងសមាសម័យអញ្ចឹងទៅការនិពន្ធហើយពេលខ្លះយើងដូចខ្ញុំនិយាយហ្នឹងនៅក្នុងបន្ទប់ទឹកយើងច្រៀងលេងក៏វាចេញជាមេឡាឌីបទភ្លេងដែរបាទបាទអរគុណណាស់ឥឡូវនេះថាដើរបាន15រត់ហើយហើយនៅប្រហែលជាមួយខែទៀតបានត្រឡប់ទៅប្រទេសកម្ពុជាវិញអត់តន់គ្រប់15រត់ទៀតតែបានពាក់កដាលទៀតបាទមកចប់ត្រឹម15រត់ចប់ត្រឹម15រត់អញ្ចឹងនៅដើរបានពាក់កដាលទៀតអញ្ចឹងណាបាទនៅសហរដ្ឋអាមេរិកនេះតើសហគមន៍ខ្មែរបាទឃើញឌួងវិរៈសិទ្ធឃើញវិរៈសិទ្ធតើពួកគាត់មានការស្វាគមន៍មានការបង្ហាញមនុស្សចេតនាអារម្មណ៍ឯបែបណាដែរដល់ពួកគាត់ដល់វិរៈសិទ្ធ
សម្រាប់ខ្ញុំគឺខ្ញុំបានឃើញច្បាស់ថាពួកគាត់បានផ្ដល់ភាពកក់ក្ដៅឲ្យជាពិសេសតារាចម្រៀងខ្មែរទាំងអស់មិនថាតែខ្ញុំទេគ្រប់តារាចម្រៀងទាំងអស់គាត់តែងតែលើកស្ទួយឲ្យគាត់ដូចរកគ្រប់វិធីធ្វើយ៉ាងណាលើកកម្លាំងចិត្តនិងផ្ដល់ភាពកក់ក្ដៅឲ្យអ្នកដែលស្កាត់រាប់ម៉ឺនយោជបាទមកនៅទីមកជួយសំដែងនៅទីនេះហើយអ្វីដែលគាត់សម្គាល់ហ្នឹងឃើញថាពួកគាត់បាទនៅថែរក្សាប្រពៃណីនិងទំនៀមទម្លាប់បានល្អបានច្រើនបាទជាខ្មែរបាទគឺខ្ញុំឃើញមានវត្តមានអីគឺមានសម្លៀកបំពាក់អីគឺខ្ញុំពិតជាសប្បាយចិត្តមែនទែនហើយអរគុណដែលគាត់តែងតែរកគ្រប់វិធីតែងតែដឹងឮតែងតែព្យាយាមយ៉ាងណាអឺនឹកឃើញដល់ប្រទេសខ្មែររបស់យើងដល់រងដបវបាទដបវដែលជាមានកោវត្តមានមរតកបាទគេហៅថាដែនដីសវណ្ណភូមិរបស់យើងបាទគឺក៏អត់ភ្លេចទេបាទយើងក៏អរគុណដែរដែលយើងមានមរតកដបវមួយរូបដែលថែរក្សាវប្បធម៌ភ្លេងខ្មែរហើយជួយជំរុញជួយលើកទឹកចិត្តបាទបាទហើយខ្ញុំដល់ទីបញ្ចប់ទៅហើយហើយសូមជូនពរដល់វិរៈសិទ្ធហើយនិងលោកកសលផងក្នុងដំណើរបេសកកម្មជួយដល់លើកស្ទួយវប្បធម៌ខ្មែរជួយដល់អង្គការសប្បុរសធម៌គឺអង្គការ iCare នេះឲ្យមានជោគជ័យហើយការស្នាក់នៅសហរដ្ឋអាមេរិកនេះឲ្យប្រកបដោយជោគជ័យត្រឡប់ទៅវិញក៏ឲ្យមានសុខភាពតាមផ្លូវបាទខ្ញុំអរគុណលោកទាំងពីរបាទបាទអរគុណលោកពូបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសុខស代